ក្នុងវីដេអូនេះបងចង់និយាយពីមូលហេតុអីដែលបងរើសក្នុងចំណោមមនុស្សប្រុសទាំងអស់គឺបងរើសប្តីបងធ្វើជាស្វាមីអញ្ចឹងណាគឺគាត់មានលក្ខណៈពិសេសពីរធំដែលត្រូវចិត្តរបស់បងខ្លាំងហើយចំណុចទី2គឺសំខាន់ជាងគេបំផុតអ្នកទាំងអស់គ្នាចាឥឡូវបងនិយាយពីចំណុចទី1មុនគេបំផុតអឺចំណុចទី1ដែលបងចូលចិត្តគាត់ខ្លាំងជាងគេបំផុតគឺអត្តចរិតរបស់គាត់ចំពោះបងអត្តចរិតគឺសំខាន់ខ្លាំងពេលយកប្តីបងគិតចំណុចសំខាន់ជាងគេគឺរឿងបងចង់បានប្តីដែលអត្តចរិតដែលអត់ចេះប្រើអំពើហិង្សានិងអត់ចេះជេរចានិយាយមកទៅគឺបងត្រូវការមនុស្សដែលសម្ដីរៀងទន់ភ្លន់សុភាពរាបសារហើយអត់ចេះប្រើអំពើហិង្សាចាព្រោះបងកាលបងនៅក្មេងៗអីបងនៅជុំវិញផ្ទះនឹងអីបងឃើញហេតុការណ៍ច្រើនប្តីដែលកាចជេរប្រពន្ធវាយតប់ប្រពន្ធអីគឺបងធ្លាប់ឃើញរបស់អស់ហ្នឹងនៅនឹងភ្នែករបស់បងច្រើនអញ្ចឹងពេលបងរើប្តីគឺបងដាច់ខាតគឺ filter អាហ្នឹងចេញហ្មងអញ្ចឹងហើយប្តីរបស់បងនិយាយទៅតាំងពីការមកខឹងខ្លាំងយ៉ាងណាអីយ៉ាងណាគឺមិនដែលជេរប្រពន្ធឬក៏ប្រើពាក្យអាសរោះអីទៅប្រពន្ធទេកុំថាតែជេរតែប្រើពាក្យគ្រោកគ្រាតអីក៏អត់ដែរវាច្រើនគាត់អាចនឹងខឹងអាចនឹងថាអាចនឹងដើរចេញឆ្ងាយព្យាយាមជិះចំនួនជាមួយគ្នាអីចឹងទៅបកែកអីគ្នាទៅយ៉ាងច្រើនគាត់អាចនឹងប្រើពាក្យលក្ខណៈជាបែបស្ដីឲ្យអានឹងមានបើថាពាក្យអាក្រក់ពាក្យជេរគឺអត់ដែរសោះហើយអំពើហិង្សាគឺ100%គឺអត់ដែរមានហ្មងចាអញ្ចឹងវាត្រូវនឹងអ្វីដែលបងចង់បានអញ្ចឹងណានិយាយទៅបងស្អប់នៅផលតែជេរហ្មងទទួលយកអត់បានចាទទួលយកអត់បានសោះសូម្បីតែមួយម៉ាត់អញ្ចឹងការរស់នៅរបស់បងគឺបងអត់ដែលរងសម្ពាធអារឿងអំពើហិង្សាឬក៏ការប្រើប្រាស់ពាក្យអាក្រក់ប្រើពាក្យជេរអីទេគឺអត់ដែរតែបងចាចំណុចសំខាន់ទី2សេរីភាពបងជាមនុស្សកើតមកគឺគ្មានសេរីភាពអញ្ចឹងអ្វីដែលបងចង់បានខ្លាំងជាងគេគឺសេរីភាពអញ្ចឹងប្តីរបស់បងគឺឲ្យសេរីភាពបង100%បើន័យថាបងចង់ធ្វើអីចង់និយាយស្អីក៏បានដែរចំណង់ចំណូលចិត្តអីក៏ដោយគឺបងអាចតាមចិត្តរបស់បងបាន100%ចាហ្នឹងបងគិតថាប្រហែលចំណុចហ្នឹងមនុស្សប្រុសជាច្រើនគឺអត់អាចផ្ដល់ឲ្យប្រពន្ធបានដែរបងគិតណាហើយអ្នកទាំងអស់គ្នាត្រូវដឹងថាការរស់នៅរបស់បងគឺព័ទ្ធជុំវិញសិតតែមនុស្សប្រុសបងប្អូនសិតតែប្រុសមិត្តភ័ក្តិសិតតែប្រុសនិយាយទៅអញ្ចឹងមិត្តភ័ក្តិបងដែលបងជុំជាមួយនោះគឺអត់មានមនុស្សស្រីទេចាអញ្ចឹងទៅសូម្បីតែការដែលបងហាំងអាមួយមិត្តភ័ក្តិអីក៏គាត់ផ្ដល់សិទ្ធិសេរីភាពឲ្យ100%ដែរចង់ធ្វើអីក៏បានអញ្ចឹងណាហើយជាទូទៅពេលគាត់ទៅដើរលេងមិត្តភក្តិគាត់គឺគាត់តែងតែយកបងទៅជាមួយរហូតអញ្ចឹងមិត្តភក្តិគាត់អីគឺបងស្គាល់ច្បាស់ហើយមិត្តភក្តិគាត់ក៏ស្គាល់បងច្បាស់ដែរអញ្ចឹងអាចនិយាយគ្នាបានអីតាមដូចមិត្តភក្តិគ្នាអញ្ចឹងណាប៉ុន្តែរបស់បងវិញពេលបងប្រមូលគាត់ទៅជុំគ្នាមួយមិត្តភក្តិរបស់បងគឺគាត់អាចចូលរួមទេគាត់តែងតែបដិសេធរហូតគាត់ថាដោយសារមិត្តភក្តិបងជាមនុស្សប្រុសអញ្ចឹងបើគាត់ទៅអញ្ចឹងគាត់ខ្លាចមិត្តភក្តិបងទៅផ្ទាល់អត់ហ៊ាននិយាយអីចេញពីចិត្តមានអារម្មណ៍ថាខ្លាចបងនៅអត់សុបាយអញ្ចឹងរាល់តែបងទៅដើរលេងអញ្ចឹងគាត់អត់ដើរទៅតាមទេគាត់ឲ្យបងទៅខ្លួនឯងអញ្ចឹងណាហ្នឹងហើយប៉ុន្តែបើគាត់ទៅវិញគាត់យកបងទៅតាមរហូតប៉ុន្តែទោះលក្ខខណ្ឌណាក៏ដោយក៏បងនៅតែជាមួយមនុស្សប្រុសដូចតែគ្នាព្រោះមិត្តភក្តិរបស់គាត់សុទ្ធតែប្រុសអញ្ចឹងពេលបងទៅគឺភាគច្រើនគឺបងស្រីម្នាក់ឯងដូចតែគ្នាតែពេលដែលបងហាំងអោមួយមិត្តភក្តិបងជាមនុស្សប្រុសហ្នឹងក៏បងមនុស្សស្រីតែម្នាក់ឯងអញ្ចឹងវាទៅជាវប្បធម៌មួយថាបងឃើញបងស្រីតែម្នាក់ឯងរហូតភាគច្រើនគឺព័ទ្ធជុំវិញទៅដោយមនុស្សប្រុសអញ្ចឹងណាហ្នឹងហើយអញ្ចឹងនិយាយទៅចំណុចសំខាន់ជាងគេគឺទី2ហ្នឹងហើយសេរីភាពអ្នកទាំងអស់គ្នាបងជាមនុស្សខ្វះសេរីភាពអញ្ចឹងអ្វីបងចង់បានគឺសេរីភាពអញ្ចឹងណាហើយគាត់ផ្ដល់សេរីភាពឲ្យបងគ្រាន់តែទោះជាគាត់ផ្ដល់សេរីភាពបង100%ក៏ប៉ុន្តែយើងក៏ដឹងខ្លួនដែរថាយើងមានតួនាទីជាប្រពន្ធគេហើយក៏ជាម្ដាយរបស់គេអញ្ចឹងយើងត្រូវបំពេញតួនាទីហ្នឹងឲ្យបានល្អដូចគ្នាអញ្ចឹងណាចាអញ្ចឹងហើយចំណុច2សំខាន់ហ្នឹងណាដែលធ្វើឲ្យបងជ្រើសរើសគាត់ចាព្រោះពីរចំណុចហ្នឹងគឺសំខាន់ចំពោះបងក្រៅពីហ្នឹងទាំងអស់គឺបងគិតថាសិតតែអាចចរចាបានអញ្ចឹងណាចាអានេះគឺជាមូលហេតុ